ដល់ពេលក្របានឃើញតម្លៃប្រាក់ពេលធ្លាក់នរកបានឃើញតម្លៃមនុស្សពេលស្លាប់បានឃើញតម្លៃនៃការរស់ឃើញវត្តមានគ្រោះទើបឃើញតម្លៃត្រៃរត់ច្បាស់គ្រាន់តែគិតយល់បានដល់សុខរឿងក្រៅគ្រប់មុខមេឃស្រឡះមានតែចិត្តគិតប្រកបច្បាស់ប្រៀបដូចអាកាសមិនចាប់កាន់ធ្ងន់ហត់ម្លឹងប៉ុន្តែប្រឹងនឹងជីវិតអត់ធន់ពិតត្បិតក្រីក្រត្រដររស់អ្នកមានបានមិនព្រមខ្សានចង់តែឆ្លោះបានសាងភ្នោះបែជួបគ្រោះមានទុក្ខក្រៀមទទួលថាហត់ប្រកាសថានឿយចង់ឈប់ណាស់ហើយនៅឡើយខ្លួនក្រកូនខ្ញុំតូចខ្ចីប្តីខ្ញុំឈឺមួរបើខ្ញុំមិនរੋកូនបានអ្វីហូបតែត្រូវឲ្យច្បាស់មិនថ្លៃជាងមនុស្សគឺកុំធ្វើបាបព្រោះប្រាក់ឲ្យសោះប្រាក់កុំដាក់ណោះដោយប្រាស់ជាប់ប្រីសួរសុខទុក្ខអ្នកដតីអត់អីទេក៏ប៉ុន្តែមានបែសួរខ្លួនឯងអត់គួងហែងប្តីកូនប្រុសស្រីយ៉ាងម៉ត់ចត់ខ្លួនឯងអត់បានមើលថែគិតតែគេមើលចិត្តគេទាំងខ្នន់គ្នេថែមបែបខ្នាញ់តែចិត្តអញចាញ់កិលេសមិនចេះថែស្រឡាញ់ទ្រព្យគប់ចិត្តគេគូអ្វីដែរបើមិនថែចិត្តខ្លួនឯងវង្វេងឆ្កួតរឿងទាំងអស់ប្រជុំចោះត្រឹមថែចិត្តខ្លួនឯងពិតត្រូវថែចិត្តជាងថែសួតចិត្តបរមត្ថមិនមែនសត្វបាត់អំណួតមិនប្រគួតមិនត្រួតត្រាអ្នកណាឡើយរាត្រីសួស្តីរស្មីព្រះធរបំភ្លឺផ្លូវល្អចរដូចដួងច័ន្ទសុខក្នុងដួងចិត្តព្រោះមិនប្រកាន់តារារយពន់ច័ន្ទទាធិបតីឆន្ទៈវិរិយៈចិត្តបញ្ញាអធិបតីកុសលាវាសនាបារមីបនជាគូគប់យល់សពល្អក្រៃធម្មាធិបតីរាត្រីចម្រើនកុំបញ្ឈប់កុំឃុំឃាំងខ្លួនឯងក្នុងសេចក្តីទុក្ខឡើយព្រោះយើងក៏មានសិទ្ធិដែលត្រូវបានសេចក្តីសុខមិនតិចជាងអ្នកដតីនោះដែរគឺថាសេចក្តីសុខនៅក្នុងចិត្តរបស់យើងខ្លួនឯងត្រូវមើលវិធីនៃការប្រឹងព្យាយាមជួយខ្លួនឯងដោយផ្ទាល់តែប៉ុណ្ណោះពេលឡើងខ្ពស់កុំវង្វេងទឹកមានឡើងមានស្រកឧបការគុណកុំបំភ្លេចគឺសមាទិដ្ឋិធ្វើកិច្ចយល់ត្រូវក្រោតខឹងត្រូវឲ្យអភ័យមេត្តាគឺជាទឹកពន្លត់ភ្លើងកើតជាមនុស្សកុំភ្លេចថាមកតែឯងទៅវិញតែឯងបានព្រមកុំភ្លេចកន្ទេលគឺកុំភ្លេចអ្នកធ្លាប់ទំនុកបម្រុងបានអើកុំភ្លេចពាក្យគឺមានសិលកុំឲ្យភ្លេចស្មារតីបានធំកុំភ្លេចខ្លួនគឺខ្លួនសំខាន់ជាងអ្វីៗទាំងអស់ធ្វើគោកុំភ្លេចកន្លងមនុស្សត្រូវអប់រំដើរឲ្យផ្លូវត្រូវព្រះច័ន្ទគោចរក្នុងផ្លូវនខត្តរិកសតបឋានភេវនីជាទូទៅមនុស្សយើងរស់នៅជាមួយនឹងរឿងដែលចិត្តគិតរមែងរសេមរសាមនឹងមានកង្វល់បើយើងរោគចិត្តបរមត្ថឃើញដោយចត្តានុបស្សនាសតបឋានរឿងរសេមរសាមដែលនាំឲ្យខ្វល់ចិត្តនោះគឺមិនមានឡើយ។